ទស្សនិកជនជាទីមេត្រីយោងតាមការចេញផ្សាយដោយសារព័ត៌មាន AP នៅព្រឹកថ្ងៃសុក្រទី25ខែមិថុនាឆ្នាំ2021នេះបានឲ្យដឹងថាប្រធានាធិបតីអាមេរិកលោក Joe Biden បានប្រកាសថាកញ្ចប់ថវិកាលើផែនការហេដ្ឋារចនាសម្ព័ន្ធរបស់លោកបានឈានដល់កិច្ចព្រមព្រៀងហើយរវាងគណៈបក2គឺគណៈបកប្រជាធិបតេយ្យនិងគណៈបកសាធារណរដ្ឋមុននឹងការបោះឆ្នោតអនុម័តចូលមកដល់រដ្ឋបាលអាមេរិកលោក Joe Biden នៅថ្ងៃប្រហស្សប្តាហ៍នេះបានប្រកាសថាកញ្ចប់ថវិកាលើផែនការហេដ្ឋារចនាសម្ព័ន្ធរបស់លោកបានឈានដល់កិច្ចព្រមព្រៀងហើយរវាងគណៈបកប្រជាធិបតេយ្យនិងគណៈបកសាធារណរដ្ឋមុននឹងការបោះឆ្នោតអនុម័តចូលមកដល់នេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន AP នៅថ្ងៃសុក្រទី25ខែមិថុនាឆ្នាំ2021លោក Biden ប្រកាសពីកិច្ចព្រមព្រៀងខាងលើកំឡុងធ្វើសន្និសីទសារព័ត៌មានមួយបន្ទាប់ពីលោកបានជួបពិភាក្សាជាមួយសមាជិកព្រឹទ្ធសភា11រូបដែលបានឯកភាពគ្នាលើផែនការកញ្ចប់ថវិកាខាងលើលោក Biden បានគូបញ្ជាក់យ៉ាងខ្លីយ៉ាងដូចនេះថាយើងមានកិច្ចព្រមព្រៀងមួយហើយការឯកភាពគ្នាពីសំណាក់គណៈបកទាំងពីរគឺជាអ្វីដែលខ្ញុំចង់បានក៏ប៉ុន្តែក្នុងពេលជាមួយគ្នាលោក Biden ក៏បានអះអាងផងដែរថាលោកនឹងមិនចុះហត្ថលេខាលើច្បាប់កញ្ចប់ថវិកាលើផែនការហេដ្ឋារចនាសម្ព័ន្ធនេះទេបើសិនជាសេចក្តីព្រៀងច្បាប់ស្ដីពីការស្រុះស្រួលគ្នាមិនត្រូវបានអនុម័តដែរទេនោះគូបញ្ជាក់ថាកញ្ចប់ថវិកាលើផែនការហេដ្ឋារចនាសម្ព័ន្ធរបស់លោក Bidenមានទំហំទឹកប្រាក់$973,000,000សម្រាប់រយៈពេល5ឆ្នាំឬ$1.2 trillion សម្រាប់រយៈពេល8ឆ្នាំហើយវាក៏មានបូកបញ្ចូលបន្ថែមជាមួយកញ្ចប់ថវិកាថ្មី$579,000,000ផងដែរកម្មវិធីនេះឧបត្ថម្ភដោយបូរី Golden Park បូរី Golden Park គម្រោង The Natural ស្រស់ស្រឡះធម្មជាតិ